ឹងថ្ងៃកម្មវិធីយើងមហាព្រឹត្តិការចែកផលិតផល free ឲ្យប្រើបងប្អូនថ្ងៃ25ធ្នូឆ្នាំ2022នេះថ្ងៃអាទិត្យហ្នឹងឯណានៅប្រមាណថ្ងៃទៀតទេអាទិត្យមួយថ្ងៃថ្ងៃច័ន្ទមួយថ្ងៃម៉ោង2ដល់ម៉ោង5រសៀលបងប្អូនរត់តាមតាក់តងឆាតចូលផេកទៅធ្វើការឆាតចូលផេករបស់កត់ឈ្មោះវាឈ្មោះបោកផលិតផលធ្វើការ share វីដេអូចំនួន5វីដេអូខុសគ្នានៅក្នុងផេកសេជា public ឬក៏ជាសាធារណៈសេឲ្យឆាចូលផេកដើម្បីសូមឲ្យបុគ្គលិកតបឈ្មោះមកម្នាក់ដាក់ម្នាក់ពីរអ្នកដាក់ពីរអ្នកអ្នកចង់ចុះឈ្មោះខ្លះជាសមាជិកត្រៀមតញ្ញាបានកូពីក្នុងម្នាក់ណាមានបានមួយចុះបានមួយអឺជាមួយនឹងទឹកប្រាក់$25ដុល្លារបាន4មុខមានសារាយ50គ្រាប់ជួយ5កញ្ចប់ស្រា250មីលីលីត្រចំហាយទឹក250មីលីលីត្របូកថែមឲ្យសារាយមកកំប៉ុងសារាយសមុទ្រស្វីរណាមកកំប៉ុងបើគ្រាប់ធំ250គ្រាប់គ្រាប់តូច500គ្រាប់ហើយមួយទៀតកម្មវិធីមួយទៀតមកផ្ទាល់បានអាកញ្ចក់ហ្វ្រីនឹងទៅមកកញ្ចក់មាន4មុខណាស្រាមួយដបស្រានឹង100មីលីលីត្រជួយពីកញ្ចក់ស្រាយ20គ្រាប់ចំហាយទឹក100មីលីលីត្រដូចគ្នា4មុខណាអានឹងហ្វ្រីសុទ្ធណាចាអ្នកមកចូលរួមគឺបានមិនមានលក្ខខណ្ឌអីក្រៅពីសៀតែសៀដូចគ្នា5វីដេអូក្នុងផេកគ្នាសៀជាផុសអញ្ចឹងបងប្អូនមកផ្ទាល់បានអាមកកញ្ចក់នឹងហើយបងប្អូនចូលជាសមាជិក25ដុល្លារបាន4មុខបានស្រាយសម្រាប់អ្នកជំងឺស្លាប់មកជំនាញខ្លួនជំងឺស្លាប់មកជំនាញខ្លួនក្នុងថ្ងៃហ្នឹងគឺយើងនឹងធ្វើការចែកឯកសារទីតាំងទីតាំងប្រជុំរបស់យើងណាស្រោមស្បើយពេញហ្នឹងចាបងមើលទៅហើយទីទៀតយើងទៅកន្លែងអាស្រោមទៅចោះសម្រាប់ត្រៀមមើលអ្នកជំងឺធ្ងន់ក្នុងថ្ងៃហ្នឹងចែកអ្នកជំងឺស្លាប់មកជំនាញខ្លួនហ្នឹងប្រកាសចែក2000អ្នកម៉ាអ្នកបានស្រាសុទ្ធបរាម2ដបម៉ាដបហ្នឹង750មីលីលីត្រដែលមានតម្លៃហ្នឹងគឺ40ដុល្លារក្នុងម្ដបចុះខ្ញុំចែកម៉ាអ្នក2ដបណាអ្នកជំងឺស្លាប់មកជំនាញខ្លួនមកបើកចង់ជួយ share វីដេអូនេះឲ្យអ្នកជំងឺស្លាប់ជំនាញខ្លួនក៏ដឹងផងមកបើកតលណាអត់បានដាក់តាមឡាននេះឲ្យទេព្រោះអីលក្ខខណ្ឌគឺត្រូវបើកតលតោះយើងមកមើលកន្លែងនោះទីតាំងកន្លែងហ្នឹងគឺលោកគ្រូគាត់ធ្វើទីតាំងសម្រាប់មើលជំងឺខ្លួន